ដល់ពេលចាប់ផ្ដើមធំប្រឡងទី12ចប់គេបបួលគ្នាទៅលេងសៀមរាបពួកអ្នកប្រឡងប្រឡងហ្នឹងគេបបួលគ្នាទៅលេងសៀមរាបណា ហ្នឹងហើយ គាត់ទៅដល់ចេះយាយសុំទៅបាច់យាយទៀតទេអត់ឲ្យទៅណាទាំងអស់គាត់ធំសុំទៅណាតំប្រាប់ថាទៅដល់ណាណាបាច់យាយទាំងអស់អត់ឲ្យទៅដល់ពេលហើយដឹងថាយ៉ាត់ ពេលហ្នឹងអញធ្វើមិន ហូតចេញពីផ្ទះ ល្អ វយប្រវៃហូតចេញពីផ្ទះហើយយាយខ្ញុំណាចង់និយាយថាយាយខ្ញុំគាត់ធូរធារចឹងគាត់មានធ្វើការធនាគារឲ្យខ្ញុំឬមួយក៏មានគ្រឿងអលង្ការពេជ្រអីអីឲ្យយើងចឹងណាកំសត់ណាដោះទុកនៅលើតុការធនាគារលុយដែលគាត់ឲ្យអីហ្នឹងដាក់លើតុ និយាយ យល់អត់ហើយទៅសេសប ជូ ត់ នគាត់ទាំងអស់ ទៅសេសបត់ថាសុំចេញតែខ្លួននេះហើយបើថ្ងៃណាដែលខ្ញុំអត់ជោគជ័យទេខ្ញុំអត់ត្រឡប់មកជន់ផ្ទះហ្នឹងវិញទេហើយពូអីឆ្លន់ឆ្លោរពេញហ្នឹងយល់អត់ហពេលនោះជីជីជីអឺជីអីជីឡានក្រុងទៅកំពង់សោមម្នាក់ឯងទៀតទៅដើរលេងកំពង់សោមទៅម្នាក់ឯងទៅឲ្យគេរមលោផងអីផងទៀតកំសត់ណាស់មែនអត់កំសត់ណាខ្លាចខ្មោចទៅកំពង់សោមខ្លាចខ្មោចលងអត់ហ៊ានដេកនៅតែទេជួយទៅដើរលេងតាមឆ្នេរដល់យប់ដល់យប់ហ្មងណាបានអឺ មកដេកនៅតែដល់ពេលទៅដល់ចេស្នាឲ្យឯងអចង់រាប់ជួបពូម៉ាក់ពូម៉ាក់ហ្នឹងរបៀបថាត្រូវជា best friend របស់សង្សារចាស់តែសង្សារចាស់ហ្នឹងអ្នកនរអត់ស្គាល់ទេព្រោះជំនាន់ហ្នឹងយូរមែនតើ best friend របស់សង្សារចាស់ចឹងយើងគិតថាអូវាវាពូម៉ាក់ចិត្តស្និទ្ធរបស់សង្សារចាស់យើងវាឃើញយើងវារកអានយើងដូចពូម៉ាក់យល់អត់មានណាជ្រោឯងស្វងស្វងស្វងចាំខ្ញុំជូនទៅអូតែលជូនឯងទៅដល់អូតែលមិនមែនឈប់ត្រឹមអូតែលទេណាឡើងចូលបន្ទប់ជាមួយហើយបើពេលពប់អញនិយាយអឺធ្វើអីហ្នឹងតែឆ្លាតដែរទៅចាំផ្លែនខ្ញុំចូលបន្ទប់ទឹកសិនយល់អត់ យល់ តែនិយាយវានៅចាំហ្មងរឿងហ្នឹងខ្ញុំចូលទៅទឹកសិនតមកទាយទូរស័ព្ទចូលទៅទឹកចាក់សោអង្គុយចុចទូរស័ព្ទអានោះដេកចាំ2ម៉ោងដល់ពេលហើយស្រាប់តែលឺសលេងវាបើកទ្វារក្រឹកចាញ់ទៅវិញហ៎អញធ្វើអឺតចេញទៅទឹកយ៉ាទៅវិញណាយល់អត់វាចេះអញមីឈួតហើយវាបិទទ្វារហើយវាទៅហ្មងយល់អត់ពេលនោះប៊ិះគេមលោផងអីហងហូតចេញពីផ្ទះហ่ะ